ខ្ញុំបាទឈ្មោះហៃមិញសុងសពថ្ងៃរស់នៅខេត្តកំពង់ចាមខ្ញុំស្គាល់ស្រាប៊ីគ្រុតតាមរយៈការប្រគំតន្ត្រីនៅខេត្តកំពង់ចាមជាខេត្តរបស់ខ្ញុំផ្ទាល់ហើយខ្ញុំក៏បានជាវស្រាប៊ីគ្រុតនឹងចំនួន2កេះក្នុងកម្មវិធីបុណ្យភ្ជុំបិណ្ឌពួកញ៉ាំជុំជុំគ្នាហ្នឹងក៏ខ្ញុំក៏គោះកំពង់ទី6ហ្នឹងដែរក៏ឃើញឈ្នះរង្វាន់ឡានមួយគ្រឿងពីក្រុមហ៊ុនស្រាបៀរគ្រុតហ្នឹងគោពេលហ្នឹងគោអោផងភ័យផងលូតអោគ្នាហើយគោសួរបងប្អូនថាឡានមែនអត់បងប្អូនថាឡានមែនឡានមែនពេលសុបាយរីករាយទាំងក្រុមគ្រួសារពេលនោះខ្ញុំមិននឹកស្មានខ្លួនឯងថាឈ្នះរង្វាន់ពិតពិតអញ្ចឹងទេលើតែគេថាត្រូវតែគ្នាឯងអញ្ចឹងណាអញ្ចឹងអានេះខ្ញុំជប់ឡាយផ្ទាល់ហ្មងគឺទទួលបានឈ្នះរង្វាន់រថយន្តមួយគ្រឿងពិតគាត់មែនមូលហេតុដែលខ្ញុំយកស្រាបៀរគ្រុតមកញ៉ាំព្រោះស្រាបៀរគ្រុតមានរសជាតិឆ្ងាញ់គុណភាពលេខ1ស្រាបៀរគ្រុតជាស្រាបៀរកូនខ្មែរពិតពិតស្រាបៀរគ្រុតបើក្លាសេកាន់តែជាក់កាន់តែឆ្ងាញ់ហើយញ៉ាំហើយមិនធ្វើឲ្យយើងឈឺក្បាលវិលមុខងើបពីគេងឡើងគឺស្វាងអត់មានធីងធូងក្នុងខ្លួនទេស្រាបៀរគ្រុតជាស្រាបៀរដំបូងគេបង្អស់ដែលបានបងពុនជូនរត់ 100% ក្នុងការអភិវឌ្ឍដល់សេដ្ឋកិច្ចជាតិជាចុងក្រោយខ្ញុំសូមអរគុណដល់ក្រុមហ៊ុនស្រាបៀរគ្រុតដែលបានផ្តល់រង្វាន់ពិតពិតបងប្អូនជួយគាំទ្រស្រាបៀរគ្រុតឲ្យបានកាន់តែច្រើនឡើងច្រើនឡើងព្រោះស្រាបៀរគ្រុតនៅមានរង្វាន់ជាច្រើនរាប់មិនអស់សម្រាប់បងប្អូនខ្ញុំក៏សូមជូនពរឲ្យបងប្អូនមានសំណាងឈ្នះរង្វាន់ដូចខ្ញុំដែរ